គឺថាយើងជាបរោះគ្រប់គ្នាហ្នឹងគឺថាត្រូវតែស្វែងយល់អំពីបញ្ហាហ្នឹងព្រោះថាកពេញប្រុសស្តាប់ហ្នឹងយើងម្នាក់ម្នាក់មានគ្រប់គ្នាហើយដល់ពេលមានបញ្ហាយើងតើយើងគួរតែទៅដោះស្រាយយ៉ាងម៉េចហ្នឹងហើយហើយយើងទី1សរីរាង្គរបស់យើងយើងតែងតែស្វែងយល់អំពីថាតើក្រពេញហ្នឹងវាមានតួនាទីស្អីខ្លះហើយពេលណាដែលវាមានបញ្ហាមានរោគសញ្ញាយ៉ាងម៉េចពេលដែលវាមានរោគសញ្ញាមានជំងឺហ្នឹងហើយតើយើងគួរតែទៅដោះស្រាយយ៉ាងម៉េចដូច្នេះនេះជាចំណេះដឹងមួយដែលខ្ញុំនឹងចែកជូនដល់បងប្អូនក្នុងរាត្រីនេះខ្ញុំបាទលីពេញតែមានកិត្តិយសឡើងមកធ្វើការបកបង្ហាញអំពីរោគជំងឺដែលមានចំណងជើងថាការរីកធំនៃក្រពេញប្រូស្តាតនឹងដែលភាសាខ្មែរយើងហៅថាប្រូស្តាតហ្នឹងគឺជាភាសាគេទេប៉ុន្តែដោយសារយើងអត់មានខ្ញុំមិនដឹងថាភាសាយើងបកយ៉ាងម៉េចដូច្នេះខ្ញុំក៏សូមប្រើថាជាក្រពេញប្រូស្តាតតាមភាសារបស់អន្តរជាតិអញ្ចឹងទៅណាបាទហ្នឹងហើយយើងតែងតែបងប្អូនមួយចំនួនតែងតែលើពាក្យថាក្រពេញប្រូស្តាតហ្នឹងប៉ុន្តែជាងកាទៅគាត់ក៏មិនទាន់ប្រកាសថាក្រពេញហ្នឹងវាជាប្រភេទក្រពេញអ្វីហើយវាយ៉ាងដូច្នេះក្នុងប្រធានបទយប់នេះខ្ញុំសូមនាំបងប្អូនមកឲ្យស្គាល់អំពីក្រពេញហ្នឹងហើយក្រពេញហ្នឹងខ្ញុំគ្រាន់តែចង់ប្រាប់ថាជាក្រពេញដែលមានតែនៅលើបរោះទេហ្នឹងហើយចំពោះស្ត្រីក៏អត់មានទេហ្នឹងហើយដូច្នេះប្រូស្តាតហ្នឹងគឺជាក្រពេញនៅក្រោមបណ្ដាប់ប្រដាប់ភេទរបស់បរោះហ្នឹងហើយអញ្ចឹងធម្មតាយើងទាំងអស់គ្នាយើងជាបរោះជួនកាលទៅគាត់អត់តន់បានយល់អំពីក្រពេញប្រូស្តាតហ្នឹងវាមានតួនាទីយ៉ាងម៉េចហើយវានឹងមានផលវិបាកយ៉ាងម៉េចនៅពេលដែលវាមានបញ្ហាអញ្ចឹងដូច្នេះក្នុងប្រធានបទនេះខ្ញុំលើកទឹកចិត្តឲ្យបងដែលជាបរោះគ្នាយើងហ្នឹងចូលរួមស្វែងយល់ទាំងអស់គ្នាហ្នឹងហើយខ្ញុំនឹងចូលរួមចែករំលែកជូនបងប្អូនព្រោះថាបើតាមស្ថិតិបញ្ហារីកនៃក្រពេញប្រូស្តាតហ្នឹងនៅជុំវិញពិភពលោកគឺថារហូតទៅដល់ 60% ដែលមនុស្សដែលមានអាយុ60ឆ្នាំគឺថា 60% ដូច្នេះក្រពេញប្រូស្តាតហ្នឹងវានឹងរីកធំហ្នឹងនៅពេលដែលយើងមានអាយុកាន់តែច្រើនគឺថាក្រពេញហ្នឹងភាគរយនៃការរីកធំនៃក្រពេញប្រូស្តាតហ្នឹងកាន់តែមានភាគរយកាន់តែច្រើនបើសិនជារហូតទៅដល់អាយុ80 90វាស្ទើរតែ80ទៅ 90% ដូច្នេះបញ្ហានេះផ្នែកបរោះយើងនឹងពិបាកនឹងក្នុងការជៀសវាងជៀសផុតពីបញ្ហាហ្នឹងណាដូច្នេះដោយសារមូលហេតុមានបងប្អូនយើងមួយចំនួនក៏តែងតែផ្ញើសារមកសួរហ្នឹងហើយអំពីបញ្ហាក្រពេញប្រូស្តាតហ្នឹងណាដូច្នេះខ្ញុំក៏បានសម្រេចលើកយកនៅប្រធានបទហ្នឹងយកមកចែកជូនឲ្យស្របពេលជាមួយគ្នានឹងដែរបើយើងគិតឲ្យមែនតើទៅគឺថាយើងជាបរោះគ្រប់គ្នាហ្នឹងគឺថាត្រូវតែស្វែងយល់អំពីបញ្ហាហ្នឹងព្រោះថាក្រពេញប្រូស្តាតហ្នឹងយើងម្នាក់ម្នាក់មានគ្រប់គ្នាហើយដល់ពេលមានបញ្ហាយើងតើយើងគួរតែទៅដោះស្រាយយ៉ាងម៉េចហ្នឹងហើយហើយយើងទី1សរីរាង្គរបស់យើងតែងតែស្វែងយល់អំពីថាតើក្រពេញហ្នឹងវាមានតួនាទីស្អីខ្លះហើយពេលណាដែលវាមានបញ្ហាមានរោគសញ្ញាយ៉ាងម៉េចពេលដែលវាមានរោគសញ្ញាមានជំងឺហ្នឹងហើយតើយើងគួរតែទៅដោះស្រាយយ៉ាងម៉េចដ
ូច្នេះនេះជាចំណេះដឹងមួយដែលខ្ញុំនឹងចែកជូនដល់បងប្អូនប៉ុន្តែមុននឹងចាប់ផ្ដើមចូលដល់ប្រធានបទខ្ញុំគ្រាន់តែចង់ជម្រាបថាអ្វីដែលខ្ញុំជាមួយលោកអសិទ្ធការីធ្វើការឡាយនិយាយអំពីនីតិសុខភាពនេះគឺមិនមែនសម្រាប់ដើម្បីព្យាបាលទេគ្រាន់តែជាការផ្សព្វផ្សាយបង្កើននៅចំណេះដឹងចែករំលែកនៅចំណេះដឹងជូនដល់បងប្អូនហ្នឹងហើយដូច្នេះសូមបងប្អូនអញ្ជើញចូលរួមហើយបើសិនជាអាចសូមជួយ share ទៅដើម្បីឲ្យប្រធានបទនេះវាបានកាន់តែទូលំទូលាយទៅបានទៅដល់បរិបរិបគ្នាយើងហ្នឹងហើយអញ្ចឹងខ្ញុំកុំឲ្យវែងឆ្ងាយខ្ញុំក៏ចង់ចាប់ផ្ដើមបកបង្ហាញឲ្យបងប្អូនស្គាល់ថាតើក្រពេញប្រូស្តាតហ្នឹងជាអ្វីទៅហ្នឹងហើយក្រពេញប្រូស្តាតហ្នឹងគឺជាក្រពេញមួយដែលស្ថិតនៅក្រោមផ្លោកនោមរបស់បរិបហ្នឹងហើយផ្លោកនោមរបស់យើងវាតែងតែវាមានកផ្លោកនោមហើយនៅខាងក្រោមផ្លោកនោមហ្នឹងវាមានក្រពេញមួយហ្នឹងហើយក្រពេញហ្នឹងគឺថាវាមានទំហំប្រហែលជាតតឹងប្រហែលជា3សង់ទីម៉ែត្រកម្ពស់ប្រហែលជា3សង់ទីម៉ែត្រកន្លះចឹងហើយជាមួយបណ្ដោយប្រហែលជា2សង់ទីម៉ែត្រកន្លះនិយាយទៅវាមិនជាធំប្រហែលទេគឺតូចទេនៅជុំវិញវានៅរុំជុំវិញកនៃបង្ហួរបង្ហូរនោមក្រោមផ្លោកនោមរបស់យើងហ្នឹងដូចជាខ្ញុំមានរូបភាពដែលឲ្យបងប្អូនមើលហ្នឹងគឺថាក្រពេញហ្នឹងគឺថាអញ្ចេះផ្លោកនោមយើងពណ៌ក្រហមនេះផ្លោកនោមពណ៌លឿងហ្នឹងគឺក្រពេញប្រូស្តាតរបស់បរោះយើងហ្នឹងហើយអានេះជាក្រពេញដែលធម្មតាគឺថាវានៅខាងក្រោមផ្លោកនោមហ្នឹងហ្នឹងហើយក្រោមផ្លោកនោមហ្នឹងកន្លែងនេះវាមានសាច់ដុំផ្លោកនោមហ្នឹងដើម្បីយើងពេលដែលយើងឈឺបាត់ជើងតូចហ្នឹងសាច់ដុំហ្នឹងវាបើកដើម្បីឲ្យទឹកនោមវាហូរចុះមកដើម្បីឲ្យបង្ហូរហ្នឹងចុះមកក្រោមហ្នឹងហើយដើម្បីឲ្យទឹកនោមចេញមកខាងក្រៅណាហ្នឹងជាប្រូស្តាតណាដែលបើសិនជាយើងនិយាយទៅគឺថាផ្នែកខាងក្រោមពោះក្រោមផ្សិតរបស់យើងហ្នឹងខាងក្រោមលើថ្ងាស់របស់បរោះយើងហ្នឹងហ្នឹងហើយដូច្នេះនេះគឺថាជារូបភាពដែលធម្មតាធម្មតាក្រពេញហ្នឹងគឺវានៅអោមជុំវិញនៃតម្រងទឹកនោមដែលពីផ្លោកនោមចុះមកហ្នឹងជារូបភាពដែលធម្មតាណាហ្នឹងហើយដល់ពេលចង់សួរថាតើក្រពេញហ្នឹងតើវាមានតួនាទីស្អីដែលវានៅខាងក្រោមនៅកន្លែងហ្នឹងវាមានតួនាទីអីក្រពេញហ្នឹងវាមានតួនាទីសម្រាប់បង្កើតនៅអង្គមូនក៏ដូចជាគេហៅថាជាតិរំអិលរបស់ផ្លូវបន្តពូជផ្លូវបន្តពូជរបស់បរោះដែលវាមានតួនាទីបង្កើតនៅជាតិរំអិលដើម្បីបញ្ចេញជាតិរំអិលហ្នឹងមកបង្កើតនៅភាពងាយស្រួលនៅពេលដែលយើងរួមសង្វាសទឹកកាមដែលចេញពីពងស្វាសឡើងមកហ្នឹងគឺថាទឹករំអិលហ្នឹងគឺថាជួយសម្រួលធ្វើយ៉ាងម៉េចដើម្បីឲ្យទឹកកាមរបស់របស់មេជីវិតរបស់បរោះហ្នឹងវារអិលចុះមកតាមបំពង់នៃនេះចេញមកក្រៅហ្នឹងហើយមានភាពងាយស្រួលហ្នឹងហើយដូច្នេះនេះផលប្រយោជន៍របស់ក្រពេញហ្នឹងគឺថាអញ្ចឹងគ្រប់បរោះទាំងអស់តែតែមានក្រពេញហ្នឹងហើយក្រពេញហ្នឹងចាប់ផ្ដើមមានហ្នឹងទឹកតាំងពីយើងនៅក្នុងផ្ទៃម្ដាយទៅនឹងមានចាប់កំណើតនៅបានពីសប្តាហ៍ទី7ហ្នឹងគឺយើងចាប់ផ្ដើមមានហើយមានក្រពេញប្រូស្តាតហ្នឹងគឺទំហំប្រហែលជាប៉ុនក្របសណ្ដែកប៉ុណ្ណឹងនឹងចាប់ផ្ដើមកកើតពីសប្តាហ៍ទី7ហ្នឹងគឺថាយើងចាប់ផ្ដើមមានក្រពេញហ្នឹងហើយដូច្នេះវាចាប់ដើមរីកលូតលាស់ជាបន្តបន្តរហូតដល់យើងពេញវ័យរហូតដល់យើងចាស់រឿងដែលចម្លែកក្នុងសរីរាង្គរបស់មនុស្សយើងគ្រប់គ្រប់គ្នាពេលដែលយើងកាន់តែចាស់គ្រប់រូបភាពគ្រប់សរីរាង្គផ្សេងផ្សេងហ្នឹងវាតែងតែចាស់រិចរិលតែងតែតូចចុះនឹងតែងតែរួមសម្បិតខួរក្បាលឬក៏ឆ្អឹងកងខ្នងឬស្អីហ្នឹងវាចាប់ដើមស្រុតស្រុញចុះគ្រប់សាច់ដុំអីហ្នឹងចាប់រួមចុះតូចប៉ុន្តែផ្ទុយទៅវិញវាចម្លែកតែ
ក្រពេញ prostate ហ្នឹងពេលដែលយើងអាយុកាន់តែច្រើនគឺថាក្រពេញហ្នឹងវាកាន់តែធំកាលណាដែលក្រពេញវាកាន់តែធំវាធ្វើឲ្យមានផលប៉ះពាល់ហ្នឹងហើយខ្ញុំនឹងនិយាយអំពីមូលហេតុអីបានវាក្រពេញហ្នឹងវាចេះតែធំហ្នឹងហើយវានឹងពេលដែលក្រពេញហ្នឹងវាធំទៅវាធ្វើឲ្យមានការប៉ះពាល់ទៅដល់លំហូរនៃទឹកនោមដូចជារូបខាងនេះគឺជារូបដែលគេថាក្រពេញគឺធម្មតាគឺថាវាអត់មានធ្វើឲ្យត្បៀតនៅផ្លូវទឹកនោមរបស់បរោះដែលយើងត្រូវបញ្ចេញមកក្រៅហ្នឹងហើយប៉ុន្តែដល់តែពេលដំណាក់កាលមួយក្រពេញហ្នឹងវារីកលូតលាស់ខ្លាំងពេកទៅវាធំពេកទៅវាធ្វើឲ្យត្បៀតនៅផ្លូវបង្ហូរទឹកនោមហ្នឹងធ្វើឲ្យជាបញ្ហាកើតឡើងដែលជារឿងមួយคล้ายទៅជាជំងឺនៃក្រពេញ prostate ដែលរីកធំនឹងដែលធ្វើឲ្យត្បៀតផ្លូវទឹកនោមនឹងហើយយើងតែងតែដឹងហើយថាពេលដែលយើងលិចនោមម្ដងពេលដែលយើងធម្មតាមនុស្សយើងធម្មតាពេលដែលយើងទៅបត់ជើងគឺថាបត់ជើងមកឡើងឆ្វាចមកយ៉ាងស្រួលណាហើយនោមមកគឺឡើងនោមបានឡើងអស់យ៉ាងស្រួលហ្នឹងហើយប៉ុន្តែដល់តែមានបញ្ហាក្រពេញនឹងវារីកវាត្បៀតមកហ្នឹងអានឹងហើយដែលធ្វើឲ្យយើងនឹងចលាចលហ្នឹងហើយនៅមិនសុខបក់មិនលហើយទេគឺថាបញ្ហាយើងសម័យមើលទៅគ្រាន់តែយើងចង់បត់ជើងតូចហើយប៉ុន្តែយើងមិនទាន់ទៅរកន្លែងបត់ជើងហើយយើងខំប្រឹងទប់ហ្នឹងណាប៉ុន្តែក្នុងដំណាក់កាលមួយដែលយើងចង់ឲ្យវាចេញហើយប៉ុន្តែវាចេញអត់រួចហ្នឹងហើយអានឹងគឺថាស្ទះស្លន់ស្លោណាពិបាកទ្រាំណាអានឹងយើងសម័យឃើញអ្នកនរគ្នាហើយដូច្នេះអានឹងដែលជាមូលហេតុមួយដែលធ្វើឲ្យមានបញ្ហាកើតឡើងបញ្ហាក្រពេញ prostate ហ្នឹងហើយអញ្ចឹងសួរថាចុះហេតុអីបានជាក្រពេញហ្នឹងវារីកឡើងវារីកធំដែលធ្វើឲ្យមានជាបញ្ហាហ្នឹងកើតឡើងតាមការសិក្សាស្រាវជ្រាវរហូតមកដល់បច្ចុប្បន្ននេះគឺនៅតែមិនទាន់មានមូលហេតុច្បាស់លាស់ឲ្យមានអ្នកស្រាវជ្រាវមួយណាដែលហ៊ានអះអាងថាក្រពេញ prostate ហ្នឹងគឺវាធំឡើងដោយសារស្អីដែលជាគេថាឲ្យវាចេញជាអះអាងមកដាច់ណាត់ទេហ្នឹងហើយវាមានកត្តាជាច្រើនដែលវាបង្កឡើងដូច្នេះកត្តាដែលបង្កឡើងហ្នឹងទី1គឺថាទៅតាមរយៈគេអ្នកស្រាវជ្រាវមួយចំនួនគេបានស្រាវជ្រាវឃើញថាជាកត្តាអាយុនៃរបស់មនុស្សយើងហ្នឹងគឺថាអាយុកាន់តែចាស់ការបំរែបំរួលនៃអរម៉ូននៅក្នុងសរីរាង្គរបស់យើងហ្នឹងវាប្រែប្រួលនឹងប្រែប្រួលយ៉ាងម៉េចបងប្អូនត្រូវចាំចេះការសិក្សាស្រាវជ្រាវមួយហ្នឹងគឺថាគេសិក្សាឃើញថាបុរសពេលដែលយើងកើតឡើងមកក្នុងនាមជាបុរសយើងមានអរម៉ូន2ប្រភេទអរម៉ូនរបស់មនុស្សស្រីជាមួយអរម៉ូនរបស់មនុស្សប្រុសជាមួយអរម៉ូនរបស់មនុស្សស្រីបន្តិចដូច្នេះក្នុងសរីរាង្គរបស់បុរសមិនមែនថាយើងជាបុរសយើងមានតែអរម៉ូនបុរសទេណាយើងត្រូវចាំកន្លែងហ្នឹងអរម៉ូនបុរសគឺថាជាយើងកើតមកជាបុរសហ្នឹងគឺមានអរម៉ូនមួយយ៉ាងដែលគេហៅថា dihydro testosterone dihydro testosterone ហ្នឹងគឺជាប្រភេទអរម៉ូនដែលបញ្ជាក់អំពីអតសញ្ញាណនៃបុរសយើងហ្នឹងដែលមានយើងមានកើតមកយើងមានអរម៉ូនធម្មជាតិហ្នឹងគឺ dihydro testosterone ហ្នឹងគឺជាអរម៉ូនដែលកំណត់សម្គាល់ភេទនៃបុរសយើងហ្នឹងដែលចេញមកតាមរយៈដែលធ្វើឲ្យយើងមានពុកមាត់ច្រើនមានបំពង់កសម្លេងដែលយើងនិយាយមកកលលជាសម្លេងរបស់បុរសមានរោមដៃរោមជើងហ្នឹងរោមនៅលើដើមទ្រូងអាហ្នឹងជាអត្តសញ្ញាណមួយដែលជាបុរសដែលមានភាពជាបុរសដែលមានដើមទ្រូងតកៀអត់ធំដូចស្ត្រីហ្នឹងហើយប៉ុន្តែនៅក្នុងហ្នឹង
អឺអុកម៉ូនហ្នឹងគឺថាអុកជាប្រភេទអុកម៉ូនដែលគេបញ្ជាក់ថាជាអុកម៉ូនរបស់មនុស្សប្រុសហើយក្នុងហ្នឹងបុរសហ្នឹងគឺមានអុកម៉ូនគេហៅថាអុកម៉ូនបន្តពូជដែលគេហៅថាអឺ testosterone ហ្នឹងគឺជាអុកម៉ូនដែលផ្លូវភេទរបស់បុរសហ្នឹងហើយក្នុងពេលដែលយើងជាបុរសយើងមានអុកម៉ូនអឺ hydro testosterone ហ្នឹងហើយប៉ុន្តែយើងមានអអុកម៉ូនរបស់ស្ត្រីនៅក្នុងរាងកាយរបស់យើងគេហៅថា estrogen អុកម៉ូន estrogen ហ្នឹងគឺអុកម៉ូនរបស់មនុស្សស្រីប៉ុន្តែមានចំនួនតិចទេនៅក្នុងរាងកាយរបស់យើងអញ្ចឹងបើបុរសមួយចំនួនគាត់មានអុកម៉ូនestrogen របស់ស្ត្រីច្រើនគាត់មានសរីរាង្គរបស់គាត់រលាយដូចថាជារាងស្រីស្រីបន្តិចអញ្ចឹងណារាងរលាយដូចចង់คล้ายๆជាស្ត្រីអញ្ចឹងណាហ្នឹងហើយបើសិនគាត់មានចំនួននឹងច្រើនគាត់คล้ายទៅជាចង់ដូរជាភេទទៅជាស្ត្រីនឹងកន្លែងហ្នឹងដូច្នេះតាមការសិក្សាស្រាវជ្រាវរបស់អ្នកសិក្សាស្រាវជ្រាវគេបានសង្កេតឃើញថាពេលដែលមនុស្សយើងអាយុយើងកាន់តែចាស់ធ្វើឲ្យអុកម៉ូនគេហៅថា testosterone ហ្នឹងវាថយចុះអុកម៉ូនដែលគេហៅថាអុកម៉ូនបន្តពូជរបស់យើងហ្នឹងវាថយចុះប៉ុន្តែអុកម៉ូនដែលជាអតសញ្ញាណជាបុរសហ្នឹងវាអត់មានថយចុះដូច្នេះវាបាត់នៅលំនឹងហ្នឹងវានៅតែបញ្ចេញមកដើម្បីរក្សាភាពជាបុរសដដែលប៉ុន្តែអុកម៉ូនផ្លូវភេទវាថយចុះតាមការសិក្សាស្រាវជ្រាវដោយសារចំណុចមួយហ្នឹងការដែលវាខ្វះលំនឹងអុកម៉ូនផ្លូវភេទរបស់យើងវាថយចុះប៉ុន្តែអុកម៉ូនរបស់យើងហ្នឹងវាជាបុរសវានៅតែបន្តចេញមកនឹងជាដើមចំដែលវាធ្វើឲ្យប្រូស្តាតរបស់យើងហ្នឹងវានៅតែបន្តការរីកចម្រើនបន្តអញ្ចឹងដូច្នេះវាខ្វះនៅតុល្យភាពនឹងហើយដែលគេសិក្សាស្រាវជ្រាវគេថាវាអាចមកពីប្រភេទដែលអុកម៉ូនដែលជាបុរសរបស់យើងហ្នឹងវានៅតែបន្តកើតនឹងដែលធ្វើឲ្យក្រពេញប្រូស្តាតរបស់យើងហ្នឹងវានៅតែបន្តរីកនឹងជាពិសេសគឺថានៅក្នុងសាច់ដុំរបស់ក្រពេញហ្នឹងជាមួយនឹងភ្នាសផ្នែកខាងក្នុងវានៅតែបង្កបន្តរីកលូតលាស់ដូច្នេះដែលជាមូលហេតុធ្វើឲ្យវាមិនបន្ថយនឹងការរីកលូតលាស់វាបន្ថែមទាំងកាន់តែរីកលូតលាស់អាហ្នឹងជាដើមចមមួយហើយការសិក្សាស្រាវជ្រាវមួយទៀតគេបានឃើញថាដោយសារតែប្រភេទពងស្វះរបស់បុរសមានភាពមិនប្រក្រតីក្នុងការបង្ចេញនៅអុកម៉ូនហ្នឹងអាហ្នឹងក៏ជាមូលហេតុមួយដែលធ្វើឲ្យក្រពេញប្រូស្តាតហ្នឹងវារីកធំធាត់ដែរហ្នឹងហើយអានេះគឺជាដើមចមមួយហើយមួយទៀតតាមការសិក្សាស្រាវជ្រាវដែលនិយាយថាបណ្ដាមកពីពងស្វះរបស់បុរសហ្នឹងវាបង្កើតនៅអុកម៉ូនហ្នឹងអុកម៉ូនបន្តពូជហ្នឹងច្រើនខុសប្រក្រតីហ្នឹងវាតកតងទៅនឹងការសិក្សាហ្នឹងគឺថាគេសង្កេតឃើញថាបុរសដែលបានកាត់ពងស្វះនឹងពងស្វះចេញនៅពេលដែលគាត់ចាស់ទៅគាត់អត់មានបញ្ហានៃជំងឺរីកនៅក្រពេញប្រូស្តាតនឹងទេដូច្នេះការសិក្សាហ្នឹងក៏នៅតែមិនច្បាស់ថាតើវាអាចមកពីអុកម៉ូនហ្នឹងឬក៏យ៉ាងម៉េចប៉ុន្តែដោយសារការសិក្សានេះគឺឃើញថាវាអត់មានអ្នកដែលកាត់ពងស្វះនឹងចេញពេលដែលគាត់ចាស់ទៅគាត់អត់មានបញ្ហាដែលក្រពេញប្រូស្តាតនឹងរីកទេដូច្នេះហាក់ដូចជាវាអាចបណ្ដាលមកពីពងស្វះដែលបង្កើតនៅអុកម៉ូនបន្តពូជហ្នឹងជុំការទៅវាច្រើនពេកហ្នឹងហើយច្រើនពេកហ្នឹងហើយហើយការសិក្សាមួយទៀតគេថាវាអាចវាមកប៉ះពាល់ដោយសារការប្រើប្រាស់ថ្នាំហ្នឹងហើយការប្រើប្រាស់ថ្នាំប្រើប្រាស់ថ្នាំហ្នឹងគឺថ្នាំពេទ្យវាមាន
ច្រើនប្រភេទថ្នាំដែលវាប៉ះពាល់ទៅនឹងក្រពេញប្រូស្តាតនឹងធ្វើឲ្យក្រពេញប្រូស្តាតនឹងវារីកធំដែរក្នុងប្រភេទថ្នាំទាំងអស់នោះវារួមមានដូចជាប្រភេទថ្នាំដែលគេហៅថាអង់ទីហ៊ីស្តាមីនថ្នាំប្រភេទដែលអ្នកដែលរ៉ាក់ស៊ីយូរអង្វែងអញ្ចឹងក៏ប្រើប្រភេទថ្នាំនឹងក៏មានហានិភ័យនឹងការរីកនៅធំនៃក្រពេញប្រូស្តាតនឹងដែរអ្នកដែលប្រើថ្នាំបញ្ចុះសម្ពាធឈាមមានថ្នាំមួយចំនួនក៏វាប៉ះពាល់ទៅជាមួយនឹងបញ្ហាដែលលើសម្ពាធក្រពេញប្រូស្តាតនឹងដែរហើយជាមួយនឹងមានប្រភេទថ្នាំមួយចំនួនទៀតនិយាយទៅវាមានច្រើនប្រភេទថ្នាំដែលតាក់ទងទៅនឹងការដែលធ្វើឲ្យក្រពេញប្រូស្តាតនឹងវាធំដែរដូច្នេះមូលហេតុនឹងគឺថាវាមានច្រើនមូលហេតុដែលអាចធ្វើឲ្យក្រពេញនឹងវារីកលូតលាស់បានហ្នឹងហើយហើយសំណួរសួរថាតើពេលដែលយើងធ្វើយ៉ាងម៉េចដើម្បីយើងដឹងថាយើងនឹងមានបញ្ហាជំងឺក្រពេញប្រូស្តាតនឹងមានបញ្ហាវាចាប់ដើមធំឬក៏មិនធំតើយើងម្នាក់ម្នាក់ធម្មតានឹងយើងធ្វើម៉េចដើម្បីយើងដឹងបើសិនជាវាចាប់ដើមមានតើវាមានរោគសញ្ញាស្អីខ្លះដើម្បីឲ្យយើងដឹងថាយើងកំពុងតែចាប់ដើមរៀបនឹងប្រឈមជាមួយនឹងបញ្ហាដែលក្រពេញប្រូស្តាតរបស់យើងនឹងចាប់ដើមធំដូច្នេះរោគសញ្ញាវាទៅតាមដំណាក់កាលដែលនៃការវិវត្តនៃក្រពេញនឹងទៀតហ្នឹងហើយប៉ុន្តែនៅចំណុចកន្លែងនេះមិនទាន់ប្រកាសថាអ្នកដែលមានក្រពេញប្រូស្តាតនឹងវារីកធំក៏មិនទាន់ប្រកាសថាអ្នកនឹងមានបញ្ហាជំងឺបញ្ហាដែលស្ទះនៃទឹកនោមនឹងដែរជុំកាលទៅក្រពេញនឹងវារីកធំមែនប៉ុន្តែវាកន្លែងដែលវារីកធំនឹងវាអត់ចំកន្លែងដែលកដែលវាសពីតទៅឲ្យពង្ហួរទឹកនោមរបស់យើងនឹងក៏គាត់អត់មានរោគសញ្ញាដើម្បីចេញជារោគសញ្ញាឲ្យគាត់ដឹងឬក៏គាត់ធម្មតាហ្នឹងហើយហើយសួរថាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាយើងមានបញ្ហាហ្នឹងជាទូទៅបើសិនជាយើងធម្មតាអញ្ចឹងយើងអត់មានបញ្ហាអីទេពេលដែលយើងចាប់ពីអាយុ40ឡើងទៅបរិភពីអាយុ40ឡើងទៅគឺក្រពេញហ្នឹងវាចាប់ផ្ដើមមានបញ្ហាផ្ដើផ្ដើកាន់តែពី40ឡើងទៅចាប់ផ្ដើមមានច្រើនអញ្ចឹងសួរថាតើរោគសញ្ញាសាសាធ្វើយ៉ាងម៉េចដើម្បីឲ្យយើងដឹងថាពេលដែលយើងមានបញ្ហាក្រពេញហ្នឹងវារីកហ្នឹងតើធ្វើឲ្យយើងដឹងតាមវិធីណាគឺដោយសារសំខាន់បំផុតគឺពេលដែលយើងទៅបត់ជើងបត់ដៃបត់ជើងតូចហ្នឹងនឹងហើយបត់ជើងតូចហ្នឹងធ្វើឲ្យយើងហ្នឹងពេលឈឺបត់ជើងយើងចង់ទៅបត់ជើងប៉ុន្តែពេលទៅបត់ជើងបានមានអារម្មណ៍ថាទឹកនោមរបស់យើងដែលយើងបាញ់ចេញមកហ្នឹងគឺវាមិន smooth ទេវាចេញមកគឺដោយរអាក់រអួលហ្នឹងហើយជុំកាលទៅយើងទៅបត់ជើងទៅបត់ជើងហើយយើងមានអារម្មណ៍ថាដូចជាយើងហ្នឹងបត់ជើងអត់អស់មានអារម្មណ៍ថាដូចវាអត់អស់ចិត្តធម្មតាទាំងអស់គ្នាពេលដែលយើងទៅបត់ជើងពេលដែលបត់ជើងហើយអញ្ចឹងយើងមិនមានអារម្មណ៍ថាយើងមានអារម្មណ៍ថាវាស្រឡះមិនអញ្ចឹងវាអស់វាស្រាលនៅក្នុងផ្លោកនោមរបស់យើងប៉ុន្តែបើសិនជាមានករណីដែលក្រពេញនឹងវាចាប់ដើមរីកឡើងហ្នឹងធ្វើឲ្យយើងហ្នឹងគឺថាទៅបត់ជើងបត់ជើងហើយហ្នឹងយើងនៅតែមានអារម្មណ៍ថាយើងបន្តិចយើងចង់ទៅបត់ជើងទៀតបន្តិចយើងចង់ទៅបត់ជើងទៀតបត់ជើងម្ដងទឹកនោមរបស់យើងហ្នឹងវាចេញមកគឺចេញដោយរអាក់រអួលហ្នឹងហើយទៅតាមកម្រិតនៃការត្បិតនៃក្រពេញប្រូស្តាតហ្នឹងទៀតហ្នឹងហើយជុំកាលទៅពេលគាត់ទៅបត់ជើងហើយបន្តិចគាត់បត់ជើងទៀតជាពិសេសគឺថានៅពេលយប់ពេលយប់ហ្នឹងគឺគាត់ឧស្សាហ៍ទៅបត់ជើងច្រើននៅពេលយប់ហ្នឹងហើយ
សួរថាបត់ជើងច្រើននៅពេលយប់ហ្នឹងគេកំណត់ថាប្រមាណដងបើដើម្បីឲ្យដឹងថាបត់ជើងច្រើនឬក៏ជើងតិចនៅពេលយប់ហ្នឹងបើសិនជាគាត់ធ្ងន់ធ្ងរគាត់អាចលើសពី8ដងនឹងលើសពី8ដងក្នុងមួយយប់ហ្នឹងហើយទៅបត់ជើងបន្តិចត្រឡប់មកវិញគាត់មានអារម្មណ៍ថាចង់ទៅបត់ជើងទៀតហ្នឹងហើយដូច្នេះមានអារម្មណ៍ថាវាបត់ជើងមិនអស់ពេលទៅបត់ជើងហើយបត់ជើងមិនអស់ជុំកាលទៅគាត់ឧស្សាហ៍ក្នុងការរលាកនៅផ្លូវទឹកនោមហ្នឹងហើយដែលជាមូលហេតុដែលធ្វើឲ្យគាត់ដឹងថាគាត់នឹងទៅមានជំងឺរិចកពេញហ្នឹងព្រោះថាគាត់អស្ចារ្យរលាកជុំកាលទៅគាត់អស្ចារ្យឈឺនៅតាមពង្ហួរដែលទឹកនោមរបស់គាត់ហ្នឹងគឺដោយសារកពេញហ្នឹងវារិចហើយកពេញហ្នឹងរិចធ្វើឲ្យទឹកនោមដែលវាហូរចុះមកហ្នឹងនោមវាអត់អស់ចេញមកធ្វើឲ្យអាមេរោគដែលវានៅស្តាក់នៅក្នុងទឹកនោមហ្នឹងវាងាយនឹងកកើតនៅហ្នឹងធ្វើឲ្យវារលាកនៅផ្លូវទឹកនោមរបស់បុរសហ្នឹងហ្នឹងហើយអាហ្នឹងហើយរោគសញ្ញាអាហ្នឹងតាមដែលយើងដឹងខ្លួនយើងគឺថាតាមរយៈនៃការទៅយើងឈឺបាត់ជើងជាច្រើនដងហ្នឹងហើយច្រើនដងហើយបាត់ជើងម្ដងគឺថាមានអារម្មណ៍ថាពិបាកក្នុងការបាត់ជើងគឺថាវាចេញមកអត់អស់ហ្នឹងហើយមកដោយរអាក់រអួលហ្នឹងហើយជួនកាលទៅគាត់មានអារម្មណ៍ថាហួលហ្នឹងហើយរបៀបដូចចុកឈួលនៅតាមផ្លូវទឹកនោមហ្នឹងហ្នឹងហើយអានឹងគឺជារោគសញ្ញាដែលធ្វើឲ្យយើងគិតអំពីបញ្ហាហ្នឹងហើយយើងគួរតែទៅជួបវេជ្ជបណ្ឌិតដើម្បីធ្វើការពិគ្រោះជាមួយវេជ្ជបណ្ឌិតហ្នឹងហ្នឹងហើយហើយពេលដែលទៅជួបវេជ្ជបណ្ឌិតហ្នឹងវេជ្ជបណ្ឌិតទី1វេជ្ជបណ្ឌិតគាត់នឹងធ្វើការឆែកមើលយើងហ្នឹងថាតើកពិញហ្នឹងវាពិតជាកពិញវារីកហ្នឹងដោយសារបញ្ហាហ្នឹងដោយសារកពិញវារីកក៏អត់ហ្នឹងទី1វិធីដែលពិនិត្យរបស់វេជ្ជបណ្ឌិតហ្នឹងគាត់អាចវេជ្ជបណ្ឌិតអាចសួរពីប្រវត្តិរបស់យើងនៃការបាត់ដៃបាត់ជើងរបស់យើងមានបញ្ហាជាប្រវត្តិជំងឺរបស់យើងហ្នឹងហ្នឹងហើយហើយទី2ទៀតបើសិនជាគាត់សង្ស័យថាប្រហែលជាមកពីកពិញប្រូស្តាតហ្នឹងហើយវេជ្ជបណ្ឌិតអាចឲ្យយើងគេចុះគាត់ប្រើស្រោមដៃគេដាក់នៅតាមរុនគូតរបស់យើងម្រាមដៃដើម្បីយកម្រាមដៃរបស់យើងហ្នឹងរបស់ដុកទ័រហ្នឹងដើម្បីទៅស្ទាបនៅផ្នែកខាងក្រោយនៃផ្លោកនោមរបស់យើងហ្នឹងនៅតាមទសាលគូតខាងក្រោមបើសិនជាដាក់ទៅគាត់មានអារម្មណ៍ថាវាដុំគឺប៉ះជាមួយនឹងម្រាមដៃគេហៅថាឃើញកពេញប្រូស្តាតហ្នឹងវារីកធំនៅហ្នឹងហ្នឹងហើយហើយទៅតាមនេះទៀតទៅតាមមកគេថាទុនជាមួយឬក៏រឹងដល់កម្រិតណាហ្នឹងវាជាមិនគាត់អាចដឹងតាបានមួយចំនួនមួយផ្នែកប៉ុន្តែអ្វីដែលច្បាស់បំផុតត្រូវការធ្វើការអ៊ុលត្រាសោនហ្នឹងហើយធ្វើការឆ្លុះអ៊ុលត្រាសោននៅលើថ្ងាសរបស់យើងហ្នឹងមើលក្នុងការឆែកមើលតើកពេញហ្នឹងវារីកធំប៉ុណ្ណាឬក៏វាទំហំប៉ុណ្ណាអីហ្នឹងហ្នឹងហើយឬក៏អ៊ុលត្រាសោនមួយទៀតគេអាចមើលទៅតាមសង់ទៅតាមរុនគូតរបស់យើងហ្នឹងដើម្បីទៅឆែកមើលកាន់តែច្បាស់ទៀតដើម្បីដឹងអំពីទំហំនៃក្រពេញប្រូស្តាតហ្នឹងវាធំប៉ុណ្ណាឬក៏វាដល់ដំណាក់កាលប៉ុណ្ណាអញ្ចឹងណាហ្នឹងហើយការឆែកមើលហ្នឹងហើយដូច្នេះការដែលពិនិត្យមើលក្រពេញហ្នឹងគឺថាជារឿងមួយដែលបច្ចេកវិទ្យាបច្ចុប្បន្ននេះគឺថាងាយណាស់នឹងងាយនឹងធ្វើនេះហើយបើសិនជាក្រពេញនឹងយើងឆែកទៅឃើញថាក្រពេញនឹងធំហើយនឹងភាគច្រើនវិជ្ជបណ្ឌិតតែងតែធ្វើការឲ្យយើងឆែកមើលពិនិត្យឈាមដើម្បីស្វែងរកគេហៅថាអង់ទីសែនណាតើប្រូស្តាតរបស់យើងនឹងវាមានបញ្ហា
កោសិកាជាមហារីកឬក៏ជាកពេញប្រូស្តាតដែលវារីកធំដោយបញ្ហាធម្មតាដែលគេថាវាស្លូតណាវាមិនមែនជាកពេញដែលវារីកធំដោយសារកាចដោយសារមហារីកតាមរយៈនៃការពិនិត្យឈាមនឹងឯពិនិត្យឈាមដែលគេហៅថាអង់គ្លេសហ្នឹងគេថាBP BSA ហ្នឹងហើយនឹង PSA នឹង PSA ហ្នឹងគឺថាដើម្បីរកអង់ទីសែនរបស់មហារីកនៅក្នុងកពេញប្រូស្តាតរបស់យើងហ្នឹងដូច្នេះពេលដែលយើងទៅពិនិត្យឈាមតាមពិតទៅរាល់ដែលយើងជាពិសេសអ្នកដែលមានអាយុពី40ជាងឡើងទៅ50ជាងតឡើងទៅហ្នឹងពេលដែលយើងទៅជួបវេជ្ជបណ្ឌិតហ្នឹងពិនិត្យឈាមគេថាជាប្រចាំក្នុងរយៈពេល6ខែម្ដងអញ្ចឹងហ្នឹងហើយវេជ្ជបណ្ឌិតតែងតែគាត់ឲ្យទៅឆែកមើលក្នុងឈាមហ្នឹងតើយើងមានអង់ទីសែនដែលមហារីកកពេញប្រូស្តាតហ្នឹងឬក៏អត់ណាហ្នឹងហើយជួនកាលទៅបើសិនជាគាត់ភ្លេចទេយើងសួរគាត់ទៅដើម្បីឲ្យដឹងថាតើក្រពេញរបស់យើងនឹងមានបញ្ហាអីឬក៏អត់អញ្ចឹងណាហ្នឹងហើយដើម្បីឲ្យយើងដឹងកាន់តែលឿនយើងអាចធ្វើការព្យាបាលតាមពេលវេលាហ្នឹងហើយហើយសួរថាចុះបើសិនជាក្រពេញប្រូស្តាតនឹងបើសិនជាវាមានកើតមានហើយបើសិនជាយើងមិនព្យាបាលឲ្យវាតាមពេលវេលាតើនឹងមានអ្វីនឹងកើតឡើងហ្នឹងហើយទៀតពិតទៅគឺថាការคลายរោគរបស់ក្រពេញប្រូស្តាតហ្នឹងជារឿងមួយវាធ្ងន់ធ្ងរនៅពេលដែលបើសិនជាយើងមិនបានព្យាបាលយើងដឹងហើយពេលទឹកនោមគឺជាកន្លែងមួយដែលបញ្ចេញនូវជាតិពុលពីសរីរាង្គរបស់យើងហ្នឹងហើយប៉ុន្តែដល់ពេលដំណាក់កាលដែលក្រពេញហ្នឹងវាត្បៀតអញ្ចឹងធ្វើឲ្យទឹកនោមរបស់យើងហ្នឹងវាចេញមកអត់បានធ្វើឲ្យទឹកនោមវាច្រាលច្រាមនៅខាងលើច្រាមមកខាងលើសួរថាមកខាងលើមកខាងណាវាមកនឹងមកផ្នែកផ្លោកនោមហ្នឹងវាតឹងវានឹងឡើងមកលើកលៀនរបស់យើងសងខាងដែលមានកលៀនពីរគ្រាប់នៅខាងលើនេះហ្នឹងដូច្នេះគេហៅថាការច្រាលទឹកនោមបច្ច្រាស់ទឹះអាហ្នឹងដែលធ្វើឲ្យមានបញ្ហាទី1អាចធ្វើឲ្យដក់ទឹកក្នុងក្រលៀនហ្នឹងហើយអាហ្នឹងជាដើមចមមួយដែលធ្វើឲ្យក្នុងកលៀនរបស់យើងធម្មតាទឹកវាហូរត្រូវតែហូរពីលើចុះមកក្រោមដើម្បីចេញមកក្រៅកាលណាវាច្រាលឡើងមកលើអាហ្នឹងគឺថាទឹកហ្នឹងវាដក់នៅក្នុងកលៀនធ្វើឲ្យខូចនៅកលៀនរបស់យើងធ្វើឲ្យកលៀនយើងខ្សោយឬក៏នៅក្នុងកលៀនរបស់យើងហ្នឹងវាមានថង់ទឹកនៅក្នុងកលៀនណាហ្នឹងហើយដូច្នេះនេះជារឿងคลายរោគមួយដែលបើសិនជាយើងមិនធ្វើការព្យាបាលតាមពេលវេលាកពេញប្រូស្តាតហ្នឹងវាអាចធ្វើឲ្យប៉ះពាល់ទៅដល់កលៀនរបស់បុរសហ្នឹងហ្នឹងហើយទី1កលៀនទី2គឺធ្វើឲ្យបុរសហ្នឹងគឺមានគេថារលាកផ្លូវទឹកនោមផ្នែកខាងលើហ្នឹងហើយគេថារលាកមេរោគអធិកបច្ច្រាស់ទឹះពីក្រោមឡើងមកលើវិញតាមរយៈដែលក្នុងទឹកនោមរបស់យើងវាចេញមកក្រៅអត់បានមេរោគនៅក្នុងផ្លោកនោមរបស់យើងហ្នឹងវានឹងកកកើតកូនពុនជាចៅវាអធិកឡើងមកលើវិញក៏ធ្វើឲ្យយើងរលាកកលៀនហ្នឹងហើយអាហ្នឹងក៏ជាមូលហេតុមួយក៏ធ្វើឲ្យគ្រោះថ្នាក់ដល់នេះដែរហ្នឹងហើយហើយដូច្នេះបញ្ហាដែលស្ទះទឹកដែលដោយបង្កឡើងដោយសារក្រពេញប្រូស្តាតហ្នឹងអាហ្នឹងដូច្នេះភាគច្រើនយើងមិនអាចនៅបងងទេកាលណាមានបញ្ហាហ្នឹងហើយយើងតែងតែជួបវេជ្ជបណ្ឌិតដើម្បីធ្វើការដោះស្រាយដើម្បីអានេះហើយប៉ុន្តែវាទៅតាមដំណាក់កាលនីមួយៗនៃការដោះស្រាយនៅបញ្ហានឹងទៀតប៉ុន្តែដាច់ខាតត្រូវតែដោះស្រាយនៅបញ្ហានឹងយើងមិនអាចបង្អែបង្អង់វាអាចធ្វើឲ្យមានផលប៉ះពាល់ដូចខ្ញុំនិយាយអញ្ចឹងការខ្លាយរោគហ្នឹងហ្នឹងហើយអញ្ចឹង
អឺបងប្អូនមួយចំនួនក៏តែងតែសួរថាចុះអឺអ្នកណាខ្លះដែលប្រឈមទៅនឹងអឺការដែលកពេញ post stand នឹងវាអឺរីកធំច្រើនជាងអឺភាគច្រើនអ្នកដែលតាមការសិក្សាគេថាអ្នកដែលមានជំងឺគេថាជំងឺអឺរ៉ាំរ៉ៃជាពិសេសគឺថាអ្នកដែលមានជំងឺទឹកនោមផ្អែមជំងឺទឹកនោមផ្អែមយើងដឹងហើយថាការដែលយើងមានជំងឺទឹកនោមផ្អែមនៅតាមផ្លូវទឹកនោមរបស់យើងហ្នឹងវាមានជាតិស្ករច្រើនហើយយើងតែងតែដឹងហើយជាតិស្ករទីណាដែលមានជាតិស្ករគឺទីនោះគឺងាយនឹងធ្វើឲ្យមានការរលាកហ្នឹងហើយទីណាដែលមានការរលាករាងកាយរបស់យើងវាតែងតែគេថាវានៅវាមកជួសជុលឡើងវិញហ្នឹងហើយដូច្នេះកន្លែងដែលវារលាកជាពិសេសនៅកំពេញប្រូស្តាតរបស់បុរសដែលមានជំងឺទឹកនោមផ្អែមហ្នឹងគឺតែងតែមានការរលាកជាប្រចាំគួរជាហានិភ័យមួយធ្វើឲ្យក្រពេញហ្នឹងវាងាយនឹងឆាប់រីកធំជាងអ្នកដែលធម្មតាទៅទៀតហ្នឹងហើយដូច្នេះជាដើមចំហើយមួយទៀតបង្កមកពីអ្នកដែលមានសម្ពាធអ្នកដែលមានជាតិស្ករខ្ពស់នៅក្នុងឈាមទឹកនោមផ្អែមហើយវិជ្ជបណ្ឌិតឲ្យថ្នាំមួយចំនួនដែលតាក់ទងទៅនឹងការគេថាបន្ថយជាតិស្ករតាមរយៈនៃតាមបង្ហូរតាមផ្លូវទឹកនោមអាហ្នឹងក៏តាមការសិក្សាថ្មីហ្នឹងក៏ឃើញថាជាផលប៉ះពាល់មួយដែលងាយនឹងធ្វើឲ្យក្រពេញប្រូស្តាតហ្នឹងវារីកធំដោយសារបញ្ហាហ្នឹងដែរហ្នឹងហើយដូច្នេះសួរថាតើពេលដែលយើងមានបញ្ហាអញ្ចឹងតើវិជ្ជបណ្ឌិតគាត់នឹងត្រូវដោះស្រាយយ៉ាងម៉េចនឹងព្យាបាលយ៉ាងម៉េចដូច្នេះការព្យាបាលហ្នឹងនេះជារឿងមួយរបស់វិជ្ជបណ្ឌិតឲ្យ specialist ក្នុងការព្យាបាលប៉ុន្តែនៅចំណុចខ្លះហ្នឹងខ្ញុំគ្រាន់តែប្រាប់ឲ្យបងប្អូនជ្រាបថាអញ្ចេះវាមានដំណាក់កាលនៃការព្យាបាលរបស់បញ្ហាហ្នឹងគឺថាទៅតាមដំណាក់កាលហ្នឹងហើយបើសិនជាទឹកតែចាប់ផ្ដើមតម្រូវការតាមពិតទៅជំងឺប្រូស្តាតរីកហ្នឹងគេចែកចេញជាគេឲ្យជាបន្ទុករបស់វាមានបន្ទុកប្រមាណដែលត្រូវព្យាបាលតាមវិធីណាទៅតាមដំណាក់កាលដែលគេបែងចែកតាមបន្ទុករបស់វាហ្នឹងហើយតាមរយៈនៃរោគសញ្ញាឬក៏តាមបូករួមទាំងអ្វីដែលគេស្កេនឃើញទំហំប៉ុណ្ណាតបៀបប៉ុណ្ណាអញ្ចឹងដូច្នេះគេធ្វើការព្យាបាលទៅតាមដំណាក់កាលរបស់វាទៅតាមទំហំនៃការប៉ះពាល់របស់វាហ្នឹងហើយបើដូចជាដំណាក់កាលទី1បើសិនជាស្រាលទេទៅនឹងចាប់ផ្ដើមឃើញថាយើងរៀងខ្សោយទេអញ្ចឹងវានៅវាមិនទាន់ជាប៉ះពាល់ធ្ងន់វិជ្ជបណ្ឌិតតែងតែឲ្យយើងធ្វើការព្យាបាលដោយខ្លួនយើងតាមតែរយៈនៃការផ្លាស់ប្ដូរនៃការរស់នៅជីវភាពរស់នៅរបស់យើងទម្លាប់នៃការរស់នៅរបស់យើងអញ្ចឹងឧទាហរណ៍ដូចជាឲ្យយើងឧស្សាហ៍កាត់បន្ថយកុំឲ្យយើងប្រើនៅគេហៅថាគ្រឿងសង្វឹងឬក៏គ្រឿងអកលឬក៏ម្ហូបអាហារដែលវាមានគេហៅថាហឹលជាតិហឹលដែលវា spicy ដែលហឹលជាតិហឹលហឹលខ្លាំងឬក៏តែងតែវិជ្ជបណ្ឌិតណែនាំឲ្យយើងកុំទប់ទឹកនោមរបៀបដូចថាយើងលិចនោមយើងត្រូវតែទឹកជុះនោមទឹកជុះនោមត្រូវតែជុះឲ្យអស់កុំឲ្យវានៅសល់ក្នុងផ្លោកនោមរបស់យើងហ្នឹងហើយហើយក៏កុំចាំឲ្យរហូតដល់យើងហ្នឹងលិចខ្លាំងពេកយើងទ្រាំយើងទប់ខ្លាំងពេកយូរយូរទៅក៏ធ្វើឲ្យនេះដែរដូច្នេះផ្លាស់ប្ដូរនៃជីវិតរស់នៅរបស់យើងតាមរយៈនៃការកុំទុកឲ្យទឹកនោមរបស់យើងហ្នឹងវាលិចខ្លាំងពេកហ្នឹងហើយកាលណាដែលយើងលិចខ្លាំងពេកហើយយើងចេះតែទប់ៗធ្វើឲ្យសរីរាង្គរបស់យើងជាពិសេសគឺផ្លោកនោមរបស់យើងហ្នឹងវាចុះខ្សោយដោយសារយើងទប់ខ្លាំងពេកធ្វើឲ្យសាច់ដុំខ្ជិបរបស់
ថ្លោកនោមរបស់យើងហ្នឹងវាច្បាច់យូរយូរទៅវាខ្សោយដល់ខ្សោយទៅពេលដែលយើងទៅបត់ជើងគឺថាផ្លោកហ្នឹងវារួមវាច្បាច់ចុះមកដើម្បីបាញ់ទឹកនោមចេញមកអស់ដោយសារកំសោយនៃសាច់ដុំផ្លោកនោមហ្នឹងដូច្នេះទី1ដើម្បីធ្វើការព្យាបាលតាមរយៈធម្មជាតិហ្នឹងគឺយើងតែវិជ្ជបណ្ឌិតនឹងណែនាំឲ្យយើងគួរតែកុំរងចាំរហូតទៅដល់លិចនោមខ្លាំងពេកបានទៅបត់ជើងយើងត្រូវតែឲ្យមានអារម្មណ៍ថាតិចតិចយើងត្រូវបត់ជើងហើយបត់ជើងឲ្យអស់ចំណុចដែលសំខាន់មួយទៀតតាមការសិក្សាស្រាវជ្រាវអានេះជារឿងមួយដែលវាតាក់ទងទៅជាមួយនឹងការដែលប្រើប្រាស់គ្រឿងស្រវឹងហេតុអីបានជាយើងការប្រើប្រាស់គ្រឿងស្រវឹងហេតុអីបានជាយើងនឹងងាយនឹងមានបញ្ហាហ្នឹងដោយសារជាតិអកុលតាមការសិក្សាគឺថាជាតិអកុលធ្វើឲ្យពេលដែលយើងពិសាជាតិគ្រឿងស្រវឹងច្រើននៅក្នុងរាងកាយរបស់យើងអាគ្រឿងស្រវឹងអកុលនឹងហើយដែលជាដើមចំធ្វើឲ្យ tissue cell របស់យើងកោសិកាសាច់ដុំរបស់យើងហ្នឹងវាចុះខ្សោយវាបាត់បង់ដូច្នេះអានឹងហើយដែលជាមូលហេតុដែលធ្វើឲ្យបើសិនជាយើងមានបញ្ហាកំពេញប្រូស្តាតហ្នឹងពេលដែលយើងពិសាស្រាអីច្រើនហ្នឹងធ្វើឲ្យម៉ាសូលផ្លោកនោមរបស់យើងក៏ចុះខ្សោយអាកំពេញសាច់ដុំនៃប្រូស្តាតហ្នឹងក៏វាធ្វើការបានល្អហ្នឹងហើយហ្នឹងក៏ជាដើមចមមួយអញ្ចឹងបានវិជ្ជបណ្ឌិតតែងតែឲ្យយើងកាត់បន្ថយក្នុងការសេពនឹងគ្រឿងស្រវឹងនៃជាមួយនឹងម្ហូបអាហារអីហ្នឹងយើងផ្លាស់ប្ដូរតាមរយៈដែលយើងកុំពិសានៅម្ហូបណាដែលវាហឹរវា spicy ហើយមួយទៀតឲ្យយើងធ្វើការវិជ្ជបណ្ឌិតនឹងឲ្យយើងធ្វើការពិសានៅចំណីអាហារដែលវាមានគេថាពណ៌ខៀវដែលមានជាតិសរសៃច្រើនហ្នឹងហើយដើម្បីអង់ទីអុកស៊ីដិនហ្នឹងហើយបន្លែផ្លែឈើដែលចិត្តសរសៃហ្នឹងគឺជាប្រភេទមួយដែលធ្វើឲ្យកោសិការបស់យើងហ្នឹងវាមិនចាស់រិចរិលហ្នឹងហើយដូច្នេះវាមានចិត្តវីតាមីនគ្រប់បែបយ៉ាងធ្វើឲ្យរាងកាយរបស់យើងហ្នឹងវាមិនងាយនឹងចាស់នេះហ្នឹងក៏ជារឿងមួយអាចជួយកែប្រែធ្វើឲ្យកពិញរបស់យើងហ្នឹងវាដំណើរការធម្មតាឡើងវិញអាហ្នឹងដំណើរការដែលគឺស្រាលស្រាលធម្មតាបូករួមជាមួយនឹងធ្វើការលំហាត់ប្រាណឲ្យបានហឹកហែកហ្នឹងហើយអាហ្នឹងដំណាក់កាលដែលក្នុងដំណាក់កាលមួយដែលស្រាលវិជ្ជបណ្ឌិតមិនទាន់មានវិធានការក្នុងការប្រើប្រាស់ថ្នាំទេហ្នឹងហើយប៉ុន្តែបើសិនជាមួយរយៈហើយឃើញថាយើងកាន់តែវាវិវត្តទៅកាន់តែធ្ងន់ទៅវិជ្ជបណ្ឌិតនឹងចាប់ដើមដល់ដំណាក់កាលទី2វិជ្ជបណ្ឌិតចាប់ដើមឲ្យយើងប្រើប្រាស់ថ្នាំនឹងប្រើប្រាស់ថ្នាំមួយរយៈជាទូទៅខ្ទង់ប្រហែលជា6ខែនឹងឲ្យសាក់ល្បងក្នុងការប្រើប្រាស់ថ្នាំហ្នឹងគឺដើម្បីធ្វើយ៉ាងម៉េចឲ្យក្រពេញប្រូស្តាតសាច់ដុំខ្ជិបរបស់ផ្លោកនោមខាងផ្នែកខាងក្រោមរបស់យើងហ្នឹងវាលាដើម្បីមួយទៀតថ្នាំមួយទៀតគឺថាធ្វើឲ្យវារួញតូចមកវិញហ្នឹងហើយឲ្យក្រពេញហ្នឹងរួញតូចហ្នឹងបើតាមសិក្សាថ្នាំដែលគេឲ្យប្រភេទនេះហ្នឹងគឺច្រើនតែថ្នាំដែលគេហៅថាប្រឆាំងគេថាalpha 1គឺថាជាប្រភេទ alpha គឺជាប្រព័ន្ធសាច់ដុំខ្ជិបរបស់បរោះនៅក្នុងកន្លែង prostate ហ្នឹងដូច្នេះគេឲ្យថ្នាំហ្នឹងប្រឆាំង alpha កុំឲ្យវាខ្ជិបខ្លាំងហ្នឹងកាលណាប្រើថ្នាំហ្នឹងទៅធ្វើឲ្យសាច់ដុំករបស់ prostate ហ្នឹងវារីកវាលាហ្នឹងហើយអញ្ចឹងទៅជួយកាត់បន្ថយក្នុងការត្បៀតនឹងធ្វើឲ្យអ្នកជំងឺហ្នឹងគាត់អាចបត់ជើងបានច្រើនស្រួលហ្នឹងហើយហ្នឹងគឺក្នុងការប្រើប្រាស់ថ្នាំមួយទៀត
គេឲ្យប្រភេទថ្នាំម្យ៉ាងទៀតហ្នឹងគឺដើម្បីកាត់បន្ថយក្នុងការបង្កើតនៅអុកម៉ូនគេថាអុកម៉ូនបន្តពូជណាតេស្តូស្តេរ៉ូនហ្នឹងរបស់បុរសហ្នឹងហើយអាហ្នឹងគេហៅថា alpha 5ហ្នឹងហើយគេតែងតែឲ្យថ្នាំហ្នឹងទៅដើម្បីកាត់បន្ថយកុំឲ្យបង្កើតនៅអុកម៉ូនខ្លាំងពេកធ្វើឲ្យក្រពេញហ្នឹងវារីកលូតលាស់វាកាន់តែខ្លាំងហ្នឹងហើយដូច្នេះកាលណាកាត់បន្ថយក្រពេញអុកម៉ូនបុរសហ្នឹងកាត់ចុះបន្ថយធ្វើឲ្យក្រពេញហ្នឹងវាអាចវាចុះទូចស្វិនអាហ្នឹងតាមការដែលប្រើថ្នាំហ្នឹងក្នុងរយៈពេល1រយៈ5 6ខែអញ្ចឹងបើសិនជាឃើញថាក្រពេញហ្នឹងវាស្វិតទូចមកធម្មតាហើយអ្នកជំងឺមានបញ្ហាអត់មានបញ្ហាក្នុងការស្ទះនៅទឹកនោមទេអាហ្នឹងជារឿងមួយដែលគេថាមានសមត្ថភាពហ្នឹងហើយផ្ទុយទៅវិញបើសិនជាក្នុងរយៈពេលដែលប្រើថ្នាំហ្នឹងហើយនៅតែមិនបានអាការៈដែលនេះនឹងវិវត្តកាន់តែធ្ងន់ទៅអានឹងបានវិជ្ជបណ្ឌិតមានវិធានការទៅដល់គេហៅថាធ្វើការវះកាត់ហ្នឹងហើយហើយវិធីក្នុងការវះកាត់ហ្នឹងវាមានច្រើនខ្ញុំគាត់ថាប្រាប់បងប្អូនឲ្យយល់អំពីថាពេលដែលយើងកើតបញ្ហាហ្នឹងហើយបើសិនគេវះកាត់ហ្នឹងវាមានវិធីប្រមាណវិធីក្នុងការវះកាត់អញ្ចឹងណាហ្នឹងហើយតាមពិតវាមានច្រើនវិធីក្នុងការវះកាត់ដូចជាឧទាហរណ៍បើសិនជាការប្រើប្រាស់ថ្នាំមិនបានធូរស្រាលក្នុងរយៈពេល6ខែហើយហ្នឹងប្រហែលជាវិជ្ជបណ្ឌិតធ្វើការឆែកឡើងវិញពិនិត្យឡើងវិញបើសិនជាទៅតាមដំណាក់កាលអាចធ្វើការខ្វៀលហ្នឹងហើយតាមរយៈសុងតាមរបបដាក់កំពុងសុងទៅតាមផ្លូវទឹកនោមខាងក្រោមហ្នឹងទៅដើម្បីធ្វើការកាត់ខ្វៀលនៅកោសិកាផ្នែកសាច់ខាងក្នុងនៃក្រពេញប្រូស្តាតហ្នឹងដើម្បីឲ្យវាធំទូលាយកាត់បន្ថយនឹងការត្បៀតហ្នឹងហើយអាហ្នឹងតាមវិធីហ្នឹងគឺថាទូទៅគេធ្វើវិធីហ្នឹងគេច្រើនប៉ុន្តែទៅតាមរូបភាពនៃអ្នកជំងឺនីមួយនីមួយទៀតអ្នកជំងឺខ្លះមានបញ្ហាឈាមកកឈាមគេថាឈាមរាវពេកអីចឹងមិនអាចធ្វើវិធីហ្នឹងបានដោយសារចិញ្ចឹមច្រើនអីចឹងហ្នឹងហើយវាវិជ្ជបណ្ឌិតនឹងមានកម្មវិធីមានវិធីច្រើនប៉ុន្តែកាលពីបុរាណកាលមកភាគច្រើនបើសិនមានបញ្ហាអញ្ចឹងគេតែងតែធ្វើការវះកាត់បើកនឹងកាលពីចំនួនមុនធ្វើការវះកាត់បើកដើម្បីកាត់ឈ្កៀលយកនៅសាច់ដុំក្រពេញប្រូស្តាតជុំវិញហ្នឹងចេញខ្លះហ្នឹងហើយដើម្បីកាត់បន្ថយនឹងការត្បៀតហ្នឹងហើយប៉ុន្តែថ្មីថ្មីនេះក្នុងរយៈពេលតាមដែលសិក្សាស្រាវជ្រាវហ្នឹងគឺថាពីឆ្នាំ2014នៅលើពិភពលោកគេទទួលស្គាល់នៅវិធីសាស្ត្រមួយយ៉ាងទៀតគេអត់មានធ្វើការវះកាត់ទេប៉ុន្តែគេធ្វើការកាត់ផ្ដាច់មិនមែនកាត់ផ្ដាច់សរសៃឈាមទេគេគ្រាន់តែគេមានវិធីមួយគឺថាគេប្រើរ៉ូបូតដាក់ចូលតាមចូលទាំងសរសៃឈាមទៅកន្លែងក្រពេញប្រូស្តាតហ្នឹងគេរកសរសៃឈាមគេហៅសរសៃឈាមក្រហមដែលទៅចិញ្ចឹមប្រូស្តាតហ្នឹងដូច្នេះគេប្រើរ៉ូបូតហ្នឹងដាក់មជុលដើម្បីបញ្ជូនរ៉ូបូតហ្នឹងទៅរកសរសៃឈាមណាដែលចិញ្ចឹមប្រូស្តាតហ្នឹងសរសៃឈាមដែលធំហ្នឹងគេប្រើវិធីហ្នឹងគឺថាគេបូមនៅថ្នាំហ្នឹងគឺបូមទៅដើម្បីឲ្យសរសៃឈាមហ្នឹងវា block ដើម្បីកាត់កុំឲ្យឈាមហ្នឹងរត់ទៅចិញ្ចឹមនៅប្រូស្តាតហ្នឹងបានដូចដើមទៀតហ្នឹងហើយអាហ្នឹងជាដើមចងគេហៅថាតាមពិតវិធីនេះគេធ្វើសម្រាប់អ្នកដែលមានជំងឺមហារីកថ្លើមមហារីកអីអាហ្នឹងគេធ្វើច្រើនធ្វើតាមវិធីហ្នឹងគឺថាគេបូមថ្នាំទៅដើម្បី
ប្លុកនៅសរសៃឈាមក្រហមដែលចិញ្ចឹមប្រូស្តាតហ្នឹងកាលណាដែលក្រពេញវារីកលូតលាស់បានដោយសារមានឈាមចិញ្ចឹមបើកាលណាដែលអត់មានឈាមចិញ្ចឹមទេអាហ្នឹងវាចាប់ដើមរួញចុះមកវិញហើយវាលែងរីកលូតលាស់វានឹងរួញចុះមកវិញវិធីហ្នឹងគឺថាឥឡូវហ្នឹងគឺថាពេញនិយមច្រើនណាស់ហ្នឹងហើយគេច្រើនតែប្រើវិធីហ្នឹងអឺពីឆ្នាំ2014ហ្នឹងគឺថាតាមដែលឯកសារគឺថានៅលើពិភពលោកហ្នឹងគេទទួលស្គាល់ហើយគេបើកឲ្យធ្វើការប្រើនៅវិធីហ្នឹងគឺថាមានប្រសិទ្ធភាពហើយអ្នកជំងឺហ្នឹងมันមានការឈឺចាប់អឺហើយក៏มันចាំបាច់នៅសម្រាប់នៅមន្ទីរពេទ្យយូរដែរហ្នឹងហើយគ្រាន់តែធ្វើហ្នឹងក៏អត់មាននេះដែរគេគ្រាន់តែចាក់ថ្នាំស្ពឹកឲ្យគេប្រើសរសៃrobot មកគេនឹងគេដាក់សរសៃចូលទៅក្នុងតាមសរសៃឈាមរបស់យើងហ្នឹងចូលទៅដល់កន្លែងហ្នឹងគេគ្រាន់តែបូមថ្នាំមួយដើម្បីឲ្យវា block សរសៃឈាមហ្នឹងទៅគេដកចេញមកវិញមកទុកជាតិថ្នាំហ្នឹងឲ្យវានៅ block សរសៃឈាមកន្លែងហ្នឹងទៅដើម្បីរាំងស្ទះកុំឲ្យឈាមក្រហមទៅចិញ្ចឹមក្រពេញប្រសាទហ្នឹងបានហ្នឹងហើយវិធីហ្នឹងគឺថាជោគជ័យហើយជាមួយនឹងអ្នកជំងឺគឺថាគាត់មិនមានការឈឺចាប់ច្រើនអត់មានឈឺចាប់ទេហ្នឹងហើយប៉ុន្តែលទ្ធផលដែលធ្វើឲ្យគាត់ទៅបាត់ជើងអីបានលឿនដោយការដែលឆ្កឹះឆ្កៀលហ្នឹងគឺថាយឺតជាងហ្នឹងហើយប៉ុន្តែមានគុណភាពជាងគឺអត់មានប៉ះពាល់ទៅផ្នែកផ្លូវភេទរបស់បុរសទៀតហ្នឹងហើយគាត់មានតែគាត់មានចំណងផ្លូវភេទមានអរម៉ូនអីនៅតែធម្មតាដដែលទេហ្នឹងហើយប៉ុន្តែបើសិនជាការប្រើប្រាស់ថ្នាំដូចខ្ញុំនិយាយខាងលើថ្នាំមួយចំនួនដែលពេលដែលយើងមានបញ្ហាក្រពេញប្រូស្តាតហ្នឹងគឺថ្នាំហ្នឹងគឺធ្វើឲ្យកាត់បន្ថយនៃការបញ្ចេញនូវអរម៉ូនរបស់បុរសកាលណាបញ្ចេញកាត់បន្ថយអរម៉ូនហ្នឹងធ្វើឲ្យប្រដាប់បន្តពុយរបស់បុរសហ្នឹងវាចាប់ផ្ដើមបាត់នៅចំណងវាថយចុះហ្នឹងហើយដូច្នេះហ្នឹងក៏ជារឿងមួយប៉ះពាល់ផលប៉ះពាល់ដែរហ្នឹងហើយប៉ុន្តែបញ្ហាយើងត្រូវតែទទួលស្គាល់ក្នុងការព្យាបាលត្រូវធ្វើអញ្ចឹងដូច្នេះតាមជំរឹះនឹងវិជ្ជាបណ្ឌិតនឹងប្រាប់យើងទៅតាមតើយើងគួរចង់យកជំរឹះមួយណាប៉ុន្តែនេះជាសម្រាប់ចិត្តរបស់យើងដែរហ្នឹងហើយអូខេមកដូច្នេះបញ្ហាហ្នឹងគឺមានតែប៉ុណ្្នឹងចំពោះបញ្ហាដែលគេថាក្រពេញប្រូស្តាតហ្នឹងគ្រាន់តែខ្ញុំចង់តែនិយាយឲ្យបងប្អូនដឹងថាពេលដែលវាមានបញ្ហានឹងកើតឡើងយើងគួរតែប្រឈមនឹងអ្វីហើយបើសិនជាធ្វើការវះកាត់នឹងវិជ្ជាមណ្ឌិតធ្វើអីខ្លះយ៉ាងហោចណាស់បងប្អូនបានយល់បានដឹងអំពីបញ្ហាហ្នឹងដើម្បីជាទុនមួយក្នុងការគិតបើសិនជាយើងមានបញ្ហានឹងកើតឡើងតើវិជ្ជាមណ្ឌិតនឹងធ្វើអីខ្លះចឹងយើងគួរតែនេះដូច្នេះវិធីដែលគេថាតើយើងគួរត្រូវជៀសវាងយ៉ាងម៉េចដើម្បីកាត់បន្ថយក្នុងការមានបញ្ហាជំងឺហ្នឹងពិបាកបើនិយាយថាឲ្យជៀសវាងគឺវារៀងពិបាកបន្តិចប៉ុន្តែអ្វីដែលយើងជៀសវាងបានគឺជៀសវាងតាមតែវិធីដូចជាយើងកុំប្រើប្រាស់នៅគ្រឿងសង្វឹងអ្នកដែលប្រើប្រាស់តាមរបាយការណ៍អ្នកដែលប្រើប្រាស់គ្រឿងសង្វឹងញៀនសូរ៉ាច្រើនតែភាគច្រើនរបស់គាត់គឺច្រើនតែគាត់មានបញ្ហាក្រពេញប្រូស្តាតហ្នឹងខ្ពស់ជាងអ្នកដែលមិនសេពសូរ៉ាហ្នឹងហើយមិនស្រេបគ្រឿងនេះហ្នឹងហ្នឹងហើយហើយជាមួយនឹងអ្នកដែលពិសានៅម្ហូបចំណីអាហារដែលមានជាតិផ្អែមច្រើនហ្នឹងក៏ជាហានិភ័យមួយហ្នឹងហើយដូច្នេះមូលហេតុដូចខ្ញុំនិយាយខាងដើមអញ្ចឹងមូលហេតុវាអត់មានមូលហេតុដែលឲ្យវាច្បាស់លាស់ថាតើដាច់ខាតវាបញ្ហានឹងវាកើតឡើងដោយសារស្អីទេគ្រាន់តែការសិក្សាហាក់ដូចជាវាបណ្ដាលមកពីនេះបណ្ដាលមកពីនោះអញ្ចឹងដែរហ្នឹងហើយ
ដូច្នេះអ្វីដែលយើងអាចជៀសវាងបានវិជ្ជាបណ្ឌិតតែងតែណែនាំឲ្យយើងរស់នៅតាមរយៈនៃការគេថាទម្លាប់នៃការរស់នៅដោយពិសារនៅចំណីអាហារដែលគេថាមានបន្លែផ្លែឈើគ្រប់បែបយ៉ាងនឹងកាត់បន្ថយនៅជាតិផ្អែមពិសារផ្អែមជាមួយគ្រឿងស្រវឹងបូករួមជាមួយនឹងយើងបង្កើននៃការហាត់ប្រាណលំហាត់ប្រាណរបស់យើងហ្នឹងហ្នឹងហើយលំហាត់ប្រាណវាជួយឲ្យយើងហ្នឹងមានសុខភាពល្អគ្រប់បែបយ៉ាងបូករួមជាមួយនឹងធ្វើឲ្យសុខភាពនៃផ្លូវក្រពេញរបស់បុរសហ្នឹងគឺថាមិនសូវមានផលប៉ះពាល់ហ្នឹងហើយប៉ុន្តែបើនិយាយពីថារបាយការណ៍ដែលនេះហ្នឹងគឺថាពេលដែលយើងអាយុកាន់តែច្រាស់ទៅហ្នឹងគឺថាអាយុ70ទៅ80ហ្នឹងស្ទើរតែ 90% ទៅហើយដែលអ្នកមានបញ្ហាហ្នឹងប៉ុន្តែក្នុងករណីខ្លះជាសំណាងគាត់មានបញ្ហាក្រពេញហ្នឹងវារីកធំមែនប៉ុន្តែអត់មានប៉ះពាល់ក្នុងការទៅបាត់ដៃបាត់ជើងរបស់គាត់ហ្នឹងហើយប៉ុន្តែវានៅតែរីកធំដូចខ្ញុំនិយាយអញ្ចឹងដោយសារការរីករបស់វាហ្នឹងវាមិនប៉ះពាល់វាមិនត្បៀតទៅបំពង់បង្ហួរទឹកនោមរបស់យើងហ្នឹងអាហ្នឹងគឺជាសំណាងរបស់យើងហ្នឹងហើយអូខេដូច្នេះប្រធានបទក្នុងរាត្រីនេះនិយាយអំពីក្រពេញប្រូស្តាតហ្នឹងគឺថាវាមិនមានស្អីឲ្យវាវែងឆ្ងាយទេហើយក៏ជានេះក៏ជារឿងមួយដែលយើងទាំងអស់គ្នាប្រុងប្រៀបអារម្មណ៍មកហើយយើងម្នាក់ម្នាក់ភាកច្រើនគឺថាយើងមិនអាចគេចផុតទេហ្នឹងហើយអ្វីដែលយើងអាចធ្វើបានយើងរស់នៅដោយគឺថាចេះថែរក្សាសុខភាពតាមរយៈដែលយើងប្រើនៅប្រាស់នៅចំណីអាហារដែលមានផាសុខភាពហ្នឹងហើយហ្នឹងគឺជារឿងមួយដែលយើងអាចការពារបានហ្នឹងហើយអញ្ចឹងដូច្នេះសំបីតែវិជ្ជាបណ្ឌិតក៏មិនតន់ប្រកាសថាវាវិជ្ជាបណ្ឌិតមិនតន់ប្រកាសថាវិជ្ជាបណ្ឌិតក៏អត់មានជំងឺបញ្ហាក៏ពេញប្រូស្តាតនឹងរីកដែរហ្នឹងហើយដូច្នេះខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំក៏សូមបញ្ចប់ត្រឹមប៉ុណ្្នឹងទៅចុះហ្នឹងហើយហ្នឹងហើយតាមពិតទៅជំងឺដែលបញ្ហាប្រូស្តាតហ្នឹងគឺថាវាមានច្រើនកើតមានច្រើនហ្នឹងហើយមានច្រើនណាស់ហើយវាអាចធ្វើឲ្យប៉ះពាល់ទៅដល់គុណភាពនៃជីវិតរស់នៅរបស់យើងហ្នឹងហើយជាពិសេសគឺថាជីវិតគូស្វាមីភរិយាហ្នឹងហ្នឹងហើយវាប៉ះពាល់ទៅនឹងផ្លូវភេទណានឹងកាលណាដែលមានបញ្ហានឹងកើតឡើងធ្វើឲ្យផ្លូវភេទរបស់បុរសហ្នឹងចាប់ផ្ដើមចុះថយនឹងមានបញ្ហាហើយផលប៉ះពាល់មួយទៀតក្រោយពេលដែលដូចខ្ញុំនិយាយអញ្ចឹងពេលដែលធ្វើការអន្តរាគមវេះឈ្កីលផ្លូវនឹងហើយហ្នឹងជំកាលទៅក៏មានគេហៅថាមានផលប៉ះពាល់ក្រោយពីនេះហ្នឹងពេលដែលរួមសង្វាស់ហ្នឹងក៏ធ្វើឲ្យទឹកកាមហ្នឹងវាឡើងបញ្ច្រាស់ទឹះចូលមកផ្លោកនោមគឺដោយសារក្រោយពីធ្វើការវះកាត់ឬក៏ជំកាលទៅពេលដែលវាត្បៀតនៅផ្នែកខាងក្រោមហ្នឹងទឹកកាមរបស់បុរសដែលចេញមកហ្នឹងវាអត់ចេញមកតាមខាងក្រោមតាមផ្លូវចេញមកបានវាត្រូវតែច្រាលឡើងទៅលើផ្លោកនោមហ្នឹងហើយអាហ្នឹងក៏ជាដើមចោមួយធ្វើឲ្យបុរសជំការទៅក្នុងវ័យដែលគាត់ត្រូវការបន្តពូជហើយគាត់មានបញ្ហាមិនអាចបន្តពូជបានហ្នឹងដោយសារទឹកកាមរបស់គាត់ហ្នឹងវាឡើងបញ្ច្រាស់ទឹះហ្នឹងដោយសារផ្លូវដែលចុះមកវាត្បៀតហ្នឹង
โอเคនឹងហើយអឺដោយសារក្នុងរយៈពេលនេះខ្ញុំក៏អឺមានធុរៈដែរខ្ញុំក៏មិនចង់ឲ្យវែងឆ្ងាយដែរនឹងហើយខ្ញុំគ្រាន់តែចង់ជម្រាបអំពីបញ្ហាហ្នឹងហើយអឺមួយទៀតអឺផ្នែកចំណីអាហារបងប្អូនមួយចំនួនគាត់ក៏តែងទៅសួរខ្ញុំថាចុះអឺមានបញ្ហាហ្នឹងយើងគួរតមចំណីអាហារអ្វីខ្លះអីចឹងណាហ្នឹងហើយការតមចំណីអាហារបើតាមការសិក្សាស្រាវជ្រាវគឺថាវិជ្ជាមណ្ឌិតថ្ងៃតែឲ្យយើងតមនៅផលិតផលដែលដូចជាប្រភេទសណ្តែកគ្រប់ប្រភេទសណ្តែកយើងនឹងឲ្យថាហេតុអីបានជាវិជ្ជាមណ្ឌិតឲ្យយើងតមប្រភេទគ្រប់ប្រភេទសណ្តែកដូចសណ្តែកសយប៊ីនអីហ្នឹងក៏ប្រភេទហ្នឹងពេលព្រោះថាពេលដែលយើងញ៉ាំប្រភេទហ្នឹងអ្នកជាពិសេសអ្នកដែលមានបញ្ហាក្រពេញប្រូស្តាតហ្នឹងពេលដែលយើងញ៉ាំសយប៊ីនហ្នឹងនឹងធ្វើឲ្យប្រដាប់បន្តពូជរបស់បរោះយើងហ្នឹងបង្កើតនៅអង្គមូនទឹកកាមនឹងច្រើនហ្នឹងហើយបង្កើតនៅអង្គមូនរបស់បរោះនឹងច្រើនហ្នឹងហើយអនុការដែលវាបង្កើតនៅអង្គមូននឹងច្រើនហ្នឹងហើយដែលជាដើមចោមធ្វើឲ្យក្រពេញហ្នឹងគឺតាមការសិក្សាស្រាវជ្រាវហ្នឹងគឺដោយសារការដែលអង្គមូននឹងវាច្រើនពេករបស់បរោះហ្នឹងក៏វាធ្វើឲ្យក្រពេញហ្នឹងវារីកងាយនឹងឆាប់រីកនៅបងដែរនឹងអញ្ចឹងបានវិធានការដែលគេព្យាបាលដោយប្រើថ្នាំហ្នឹងគឺច្រើនតែប្រើថ្នាំប្រភេទអាល់ហ្វា5ហ្នឹងជាប្រភេទថ្នាំដែលប្រឆាំងកាត់បន្ថយក្នុងការបង្កើតនៅក្រពេញអង្គមូនរបស់បុរសហ្នឹងហើយដើម្បីកាត់បន្ថយធ្វើឲ្យក្រពេញហ្នឹងវារួមតូចមកវិញហ្នឹងហើយដូច្នេះអានេះសិតតែជាមូលហេតុដែលវិជ្ជាមណ្ឌិតឲ្យយើងហាមឲ្យយើងកាត់បន្ថយក្នុងការប្រើហ្នឹងហ្នឹងហើយធម្មតាបុរសបើសិនជាកាលណាយើងប្រើទឹកសណ្តែកនឹងច្រើនហ្នឹងអាហ្នឹងវាសម្បូរទៅដោយធ្វើឲ្យកាតាទឹកកាមរបស់បុរសហ្នឹងគឺច្រើនណាស់ហ្នឹងហើយបង្កើតនៅទឹកកាមនឹងច្រើនបាទអរគុណហ្នឹងហើយសូមជម្រាបសួរលោកគ្រូតាមមានសញ្ញាអ្វីខ្លះដែលបង្ហាញឲ្យយើងដឹងថាយើងមានជំងឺក្រពេញប្រូស្តាតហ្នឹងហើយរោគសញ្ញាហ្នឹងក៏ដូចតែខ្ញុំនិយាយខាងលើអញ្ចឹងដែលវាច្បាស់ជាងគេហ្នឹងគឺថាធ្វើឲ្យយើងមានបញ្ហាក្នុងការទៅបត់ជើងតូចនៅពេលដែលយើងទៅបត់ជើងតូចហ្នឹងវាបត់ជើងច្រើនដងហើយទៅបត់ជើងម្ដងម្ដងហ្នឹងទឹកនោមវាចេញមកហ្នឹងចេញមកដោយមិនរលូនណាមិនកម្លាំងនៃការបាញ់ចេញមកហ្នឹងគឺវាខ្សោយទី2ពេលដែលយើងទៅនោមហើយបន្តិចហ្នឹងយើងមានអារម្មណ៍ថាយើងចង់ទៅបត់ជើងទៀតហើយមួយទៀតពេលដែលយើងបត់ជើងម្ដងម្ដងហ្នឹងយើងមានអារម្មណ៍ថាវាអត់អស់ពីក្នុងផ្លោកនោមរបស់យើងហ្នឹងហើយអានឹងចេញឲ្យជាមួយយើងក្នុងការបត់ជើងហ្នឹងភាគច្រើនគឺពេលយប់ហ្នឹងហើយបត់ជើងពេលយប់គឺបត់ជើងច្រើនហ្នឹងហើយបត់ជើងច្រើននៅពេលយប់ហ្នឹងហើយច្រើនហ្នឹងគឺច្រើនបើកាន់តែធ្ងន់វាលើសពី8ដងក្នុងមួយយប់ហ្នឹងណាហ្នឹងហើយហ្នឹងគឺច្រើនហើយទៅបន្តិចទៅមកហ្នឹងគឺថាចេញចូលជាមួយនឹងបន្ទប់ទឹកហ្នឹងហ្នឹងហើយអានឹងចេញនេះមួយឲ្យជាមួយនឹងធ្វើឲ្យយើងហ្នឹងឧស្សាហ៍រលាកនៅផ្លូវទឹកនោមហ្នឹងយើងឧស្សាហ៍មានរ៉ាឈឺនៅតាមផ្លូវទឹកនោមរបស់យើងហ្នឹងដោយសាររលាកហ្នឹងហើយអាហ្នឹងក៏ជាសញ្ញាមួយដែលយើងគួរតែគិតដល់បញ្ហាហ្នឹងហ្នឹងហើយភាគច្រើនគឺអញ្ចឹងបើសិនជាទឹកនោមផ្អែមវាផ្សេងទឹកនោមផ្អែមយើងគ្រាន់តែទៅបត់ជើងច្រើនអញ្ចឹងមែនប៉ុន្តែវាមិនមានរោគសញ្ញាលាវដូចថាពិបាកក្នុងការបត់ជើងចេញទេណាហ្នឹងហើយចំពោះក្រពេញប្រូស្តាតពេលបត់ជើងយើងមានអារម្មណ៍ថា
ទឹកនោមចេញមកអត់ស្រួលអត់រលូនហ្នឹងហើយដូចបើសិនយើងធម្មតាចឹងបត់ជើងមកមកវ៉ាវមកគឺអស់ពីនេះតែមកហ្នឹងហើយហ្នឹងជារោគសញ្ញាបាទដែលធ្វើឲ្យយើងនេះចឹងហើយបើសិនជាឲ្យដល់កម្មតែច្បាស់ពេលយើងទៅជួបវិជ្ជាបណ្ឌិតទៅហ្នឹងហើយយើងពិសាជាមួយវិជ្ជាបណ្ឌិតវិជ្ជាបណ្ឌិតនឹងធ្វើការពិនិត្យបន្តទៀតកម្មតែច្បាស់តាមរយៈធ្វើការអ៊ុលត្រាសោនហ្នឹងណាពេទ្យគុណធបុផាថ្ងៃនេះប្រកាសថាក្មេងច្រើនប្រឈមនឹងទឹកនោមផ្អែមប្រភេទ1បាទហ្នឹងហើយបញ្ហាទឹកនោមផ្អែមប្រភេទ1ហ្នឹងហើយនេះជារឿងដែលគេថាទឹកនោមផ្អែមពីកំណើតហ្នឹងហើយដោយសរីរាង្គរបស់គាត់ពីកំណើតអាហ្នឹងមិនមែនដោយសារចំណីអាហារទេហ្នឹងប្រភេទ2អាហ្នឹងដោយសារយើងចតុទៅគឺប្រភេទ2ហ្នឹងហើយប្រភេទ1គឺដោយសារក្មេងគ្នាសរីរាង្គរបស់គ្នាមានបញ្ហាពីកំណើតហ្នឹងហើយចង់ឲ្យលោកពូនិយាយរឿងជំងឺក្រពះនិងទឹកនោមផ្អែមឲ្យច្រើនអូបាទហ្នឹងហើយតាមពិតក្រពះលោកអសតការីក៏ទឹកគាត់និយាយពីប្រហែលថ្ងៃមុនដែរហ្នឹងហើយសប្តាហ៍មុនហ្នឹងហើយហើយទឹកនោមផ្អែមបាទបញ្ហាក្រពះនិងទឹកនោមផ្អែមហ្នឹងជាជំងឺមួយដែលគេថាមានច្រើនហ្នឹងហើយមានច្រើនហើយចំការទៅនិយាយក៏ច្រើនដងពេកហ្នឹងហើយប៉ុន្តែតាមពិតការដែលស្ដាប់ការដែលយល់យើងម្នាក់ម្នាក់យើងយល់ខ្ញុំជឿថាគាត់យល់ទាំងអស់គ្នានឹងគាត់យល់ប៉ុន្តែអ្វីដែលពិបាកគឺថាគ្រប់គ្រងខ្លួនឯងអត់បានគាត់អត់ដូចថាដោយសារជំងឺទឹកនោមផ្អែមអីហ្នឹងជាជំងឺមួយវាមិនមែនកើតឡើងភ្លាមភ្លាមក្នុងមួយថ្ងៃពីរថ្ងៃមួយខែពីរខែវាត្រូវការពេលយូរនឹងហើយដែលគេហៅថាជាគិតកលលាក់មុខហ្នឹងហើយធ្វើឲ្យមនុស្សយើងថែមទាំងធ្វើឲ្យយើងហ្នឹងវាធ្វើប្រហែសហ្នឹងហើយបូករួមជាមួយនឹងទម្លាប់នៃការហូបចុកជាពិសេសគឺថាបើសិនបងប្អូនយល់អំពីបញ្ហាទឹកនោមផ្អែមហ្នឹងគឺថាឃើញជំម្ហូបអាហារដែលគេថាដុតដុតណាម្ហូបអាហារដុតដុតហ្នឹងគឺថាសឹងតែអត់ហ៊ានហូបទេម្ហូបអាហារដុតដុតហ្នឹងដូចស្អីខ្លះឧទាហរណ៍ទៅដូចជាសម្លម្ជូរគ្រឿងសម្លម្ជូរវៀតណាមសម្លម្ជូរខ្មែរយើងហ្នឹងឬក៏បុកល្ហុងអីចឹងបងប្អូនសម័យមកទៅហ្នឹងហើយគឺប្រើស្ករច្រើនខ្លាំងមែនទែនហ្នឹងហើយដូច្នេះម្ហូបទាំងអស់ហ្នឹងហើយបើសិនជាយើងស្លវាអត់គ្រប់ស្ករអត់គ្រប់ផ្អែមអត់គ្រប់ជូរវាអត់ឆ្ងាញ់ហ្នឹងហើយអាហ្នឹងដែរជាបញ្ហាហើយបើសិនជាដាក់ឲ្យវាមកឆ្ងាញ់វាស្ករច្រើនយើងនៅតែអាចពិសាបានប៉ុន្តែពិសាស្លឲ្យវាឆ្ងាញ់អញ្ចឹងបានប៉ុន្តែសំខាន់យើងគ្រប់គ្រងខ្លួនយើងយើងពិសាកុំឲ្យវាច្រើនពិសាតិចបានហើយឲ្យតែមួយឆ្ងាញ់ទៅបានហើយអាហ្នឹងនេះប៉ុន្តែកុំលេងដាក់តែមួយកាំងមួយកាំងតាមដែលកាពះដែលយើងនេះហ្នឹងអាហ្នឹងជាដើមចោមហើយហ្នឹងហើយបាទ